បាទតោះអឺថ្ងៃនេះបងប្អូនយើងណាដែលចង់ចាំកែបហើយអត់តន់ចេះលាងទឹកកែបអត់ដឹងពីវិធីណាបាទលាងចេះហើយប៉ុន្តែអត់ដឹងថាវិធីគេលាងគេប្រើប្រាស់តិចនិចយ៉ាងម៉េចអញ្ចឹងគឺថ្ងៃនេះខ្ញុំនឹងមកបង្ហាញហើយយើងមាននៅអំបោះរបស់យើងមួយបាទអំបោះជ័រនេះយើងចង់ទិញនៅណាក៏បានដែរនៅផ្សារសបោលក់ណាបាទ1 7 8000ទេហើយយើងបោះចឹងមកបងប្អូនអឺដៃឬក៏សាឡាយអីគឺបើយើងគ្រាន់តែប្រហោតម្លាក់ស្បៃឲ្យប្រហោបែបនោះណាវាហូរមិនអស់ទេអញ្ចឹងយើងត្រូវបោះវាណាបាទយើងត្រូវបោះវាឲ្យស្អាតណាបាទហ្នឹងហើយអញ្ចឹងយើងបោះអញ្ចឹងណាបាទយើងបោះអញ្ចឹងបាទបោះវាឲ្យអស់បាទនេះខ្ញុំបង្ហាញបងប្អូនខ្ញុំបោះយឺតយឺតមួយមួយដើម្បីឲ្យបងប្អូនស្រួលក្នុងការមើលបាទហ្នឹងហើយចឹងយើងបោះចឹងទៅបងប្អូនបាទការសំណល់វាអឺមានដូចជាសាឡាយឬក៏ចំណីស្វាឬក៏លីមួកកែបអីយើងបោះចឹងឲ្យស្អាតណាបាទយើងបោះហើយយើងបង្ហូរវាចេញទៅចឹងណាបាទបោះហើយវាបង្ហូរចេញទៅទៀងពិបាកមើលបន្តិចដោយសារខ្ញុំម្នាក់ឯងណាប៉ុន្តែខ្ញុំព្យាយាមបញ្យល់បងប្អូនបាទអញ្ចឹងនេះគឺយើងបោះចឹងណាបាទបោះចឹងទៅអឺហើយបន្ទាប់មកយើងដាក់ទឹកចូលយើងលាងវាម្ដងទៀតយើងបង្ហូរទឹកណាយើងបង្ហូរទឹកយើងបោះវាម្ដងទៀតណាយើងមិនមែនបោះតែសាឡាយការសំណល់វានេះហើយហើយទេយើងត្រូវបង្ហូរទឹកមកម្ដងទៀតហូរទឹកមកយើងហូរទឹកមករំរំមកណាឬក៏ហូរមកខ្លាំងក៏បានមិនជាបញ្ហាទេហើយយើងបោះបោះនេះយើងយកបោះដូចអានេះដែរណាបាទហ្នឹងហើយហ្នឹងជាការងាររបស់យើងបោះលាងសម្អាតបាទហើយបងប្អូនយើងអត់ចង់បោះចេះទេទ្រុងយើងយើងអាចធ្វើជាអឺទឹកមកខាងគោកមកខាងឬក៏យើងចិញ្ចឹមលហាប៉ាណាបាទតែយើងចាំបែបនេះធំលឿនតែយើងត្រូវបោះបាទត្រូវលាងវាអញ្ចឹងណាបាទហើយត្រង់នេះដោយសារជាត្រង់ដែលត្រង់ធំអញ្ចឹងពីរថ្ងៃខ្ញុំដូរទឹកម្ដងអញ្ចឹងសើមានសាឡាយមានអីរឿងច្រើនបន្តិចបាទមានសាឡាយមានអីអញ្ចឹងណាបាទអញ្ចឹងហើយអញ្ចឹងវីដេអូហ្នឹងខ្ញុំមានតែប៉ុណ្្នឹងទេខ្ញុំចង់បង្ហាញបងប្អូនណាហើយអញ្ចឹងនេះខ្ញុំបង្ហូរវាឲ្យអស់បាទខ្ញុំបង្ហូរវាឲ្យអស់ហើយខ្ញុំនឹងដាក់ទឹកម្សាទៀតហើយបោះគ្នាដូចគ្នាអញ្ចឹងណាបាទតែគាត់ថាពេលដាក់ទឹកបង្ហូរមកវាបោះលឿនទេណាបង្ហូរមកយើងគ្រាន់តែគៀសគៀសដូចថាវាមានកាកសំណល់សាឡាយលិមួកវាចំណីសល់អីចឹងបន្តិចតិចហ្នឹងយើងបោះឲ្យវាស្អាតមកណាបង្ហូរវាមកមកមកខាងនេះឲ្យចេញឲ្យអស់មកហើយបានយើងអឺបិទអានេះយើងលើកតង់យើងនេះយើងលើកតង់យើងនេះណាតង់យើងនេះមិនធ្លាក់ចេះណាបាទគឺយើងលើកបាទគឺពេលយើងបង្ហូរទឹកយើងតម្លាក់ណាបាទហ្នឹងគឺអញ្ចឹងណាបាទអញ្ចឹងខ្ញុំនឹងបោះបង្ហើយអញ្ចឹងវីដេអូហ្នឹងខ្ញុំបង្ហាញបងប្អូនតាមហ្នឹងបាទដោយសារម្នាក់ឯងបាទបាន2នាក់មានកាមេរ៉ាមែនមួយថតទិដ្ឋភាពឲ្យបងប្អូនបានឃើញបាទកែបយើងល្អបងប្អូនមើលបាទហ្នឹងហើយអញ្ចឹងអរគុណច្រើនបងប្អូនណាជួបគ្នានៅវីដេអូក្រោយទៀតហើយមានចង្អុលអីអាចខលសាកសួរបានណាអាចខលសាកសួរបានហ្នឹងហើយអញ្ចឹងអរគុណច្រើនបាទ